ឆ្ងាយមកកឡូដៃពីណាមួយឆ្ងាយទៅខ្ជិលទៅស្រង់ទឹកភ្លៀងប្រើពីណាមួយផ្ទះជិតជិតគេមានដងសុំទឹកគេប្រើថ្ងៃជុំកៅ12ជើងដែរប្រើច្រើនដែរកូនចៅច្រើន ច្រើនដូចថាដាំបាយបោកខោអាវប្រើច្រើនអ្នកជិតខាងក៏មកប្រើប្រាស់ច្រើនដូចថានាំរៃអីបានច្រើនខ្ញុំសូមអរគុណចាស់ចំនួនដែលឲ្យអណ្ដូងខ្ញុំបានប្រើប្រាស់ខ្ញុំសូមអរគុណឲ្យគាត់អាយុវែងសូមអរ